បាទសួស្តីអំពុំមានពុកម៉ែបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គមនេះដែរគឺជាប្រភេទជ្រូកព្រៃឈាមខ្ពស់ដែលមានចាំនៅក្នុងកសិដ្ឋានរបស់យើងអញ្ចឹងអំពុំមានដែលមានចំណាប់អារម្មណ៍នៅក្នុងការចិញ្ចឹមប្រភេទជ្រូកព្រៃនេះអំពុំមានអាចឆាតំណែងតំណងសួននាំអំពីការចិញ្ចឹមបាន ຈັ່ງຊຸດນີ້ຄືງ່າຍສູ່ຂອງການຈັ່ງເໝືອນແຕ່ນບາດກາລາຍຂອງຂ້ອຍນີ້ຄືຂ້ອຍຈັ່ງຈັ່ງຕາມແບບທໍາມະຊາດໄດ້ຂ້ອຍຝາດຕະບອງໄດ້ມີນ້ຳສະໜາອີສາແລະນ້ຳຈິດໃຫ້ຢືມປະເລງຝາດໄປດາມແບບທໍາມະຊາດຕາມແບບ